ខ្ញុំសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាទីទីផ្សារការងារនិងមុខរបរនាថ្ងៃនេះកម្មវិធីនាទីទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមនាំមកជូនទូរទស្សនិកជននៅមេតិការព័ត៌មានសំខាន់ៗដែលមានដូចតទៅនេះ1បាត់យកការស្ដី2ឱកាសទទួលបានការងារសមរម្យនិងកម្មសិក្សាការងារនៅក្នុងវេទិកាការងារប្រចាំខែរបស់ក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅមជ្ឈមណ្ឌលការងាររាជធានីភ្នំពេញ2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមប្រិមិត្តទូរទស្សនិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅរាជរដ្ឋាភិបាលកម្ពុជានៅក្នុងអាណត្តិទី5នេះនៅតែបន្តការអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យការងារនិងយុវជនដើម្បីលើកស្ទួយធនធានមនុស្សនិងកម្លាំងពលកម្មនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែប្រសើរឡើងតាមរយៈគោលនយោបាយយុទ្ធសាស្ត្រនេះរាជរដ្ឋាភិបាលបាននៅកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងលើការពង្រឹងយន្តការវេទិកាការងារពង្រីកការផ្តល់សេវាការងារនិងផ្សព្វផ្សាយព័ត៌មានអំពីឱកាសការងារក្នុងនិងក្រៅប្រទេសជាដើមដើម្បីផ្តល់ភាពងាយស្រួលនិងកាត់បន្ថយការចំណាយសម្រាប់យុវជនអ្នកស្វែងរកការងារក្នុងការដាក់ពាក្យស្វែងរកការងារក្នុងប្រទេសក៏ដូចជានិយោជកដែលត្រូវការបុគ្គលិកកម្មករនិយោជកនោះទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានរៀបចំនៅវេទិកាការងារប្រចាំខែរបស់ខ្លួនស្ដីពីឱកាសការងារនិងកម្មសិក្សាការងារនៅក្នុងមជ្ឈមណ្ឌលការងាររាជធានីភ្នំពេញវេទិកាការងារនេះបាននាំមកនូវឱកាសការងារជាង900កន្លែងពីបណ្ដាក្រុមហ៊ុនសហគ្រាសចំនួន6រួមមានផ្សារទំនើប Eon Mall ផ្សារទំនើប Macro ក្រុមហ៊ុន Park Cafe ក្រុមហ៊ុនគង់នួន Group ក្រុមហ៊ុន Online និងក្រុមហ៊ុន GFG Investment ជាទូទៅសម្រាប់បុគ្គលិកគឺយើងមានទៅតាមកម្រិតការងាររបស់គាត់ប្រសិនជាបុគ្គលិកធម្មតាគឺយើងអត់ត្រូវការបុគ្គលិកផ្នែកលក់ធម្មតាយើងចង់ផ្ដល់ឱកាសការងារឲ្យគាត់យើងអត់ទាមទារបទពិសោធន៍អីច្រើនទេអញ្ចឹងប៉ុន្តែសម្រាប់បុគ្គលិកដែលមានជំនាញវិជ្ជាជីវៈគឺយើងត្រូវការតម្រូវឲ្យគាត់មានបទពិសោធន៍ខ្លះពីមុនយើងចំណាយពេលវេលាយូរក្នុងការស្វែងរកពួកគាត់ស្វែងរកមនុស្សដែលត្រូវនឹង position ដែលយើងចង់បានប៉ុន្តែពេលដែលយើងបានចូលរួមសបស្ាយជាមួយនឹងខាង NEA ហើយដូចថ្ងៃហ្នឹងយើងឃើញពួកគាត់មកច្រើនមែនទែនសឹងថាលើសពីការរំពឹងទុករបស់ពួកយើងជាពិសេសគឺយើងអាចរើសបានបុគ្គលិកគោលដៅក្នុងរយៈពេលខ្លីកន្លងមកគឺការជ្រើសបុគ្គលិករបស់យើងវាហាក់ដូចជាមានភាពយឺតយ៉ាវខ្លះដែរដែលឡែកពេលដែលយើងបានចូលក្នុងកម្មវិធីនេះយើងទទួលបានCV ក៏ដូចជាអ្នកដែលគាត់ដាក់ពាក្យមកហ្នឹងគឺចំនួនរហូតដល់20-30នាក់ដែរអញ្ចឹងហើយយើងបានសម្ភាសហើយអ្នកជាប់នឹងក៏មានចំនួនល្អគួរសមដែរអាចនិយាយបានថាការ recruit ហើយនិងការផ្សព្វផ្សាយ brand របស់ក្រុមហ៊ុនហ្នឹងចេញទៅសាធារណជនដូចជាមានភាពទលំទលាជាងមុនច្រើនពីព្រោះ NEA គាត់ជាស្ថាប័នមួយដែលទទួលស្គាល់ដោយមហាជនអញ្ចឹងទៅក្រុមហ៊ុនដែលបានចូលរួមជាមួយ NEA គឺមានឱកាសច្រើនក្នុងការបង្ហាញពីមុខមាត់ក្រុមហ៊ុនខ្លួនឯងផងហើយក៏មានឱកាសដើម្បីទទួលយកបុគ្គលិកដើម្បីចូលធ្វើការជាមួយក្រុមហ៊ុនហើយវេទិកាការងារនេះផងដែរគឺជាការផ្តល់ឱកាសសម្រាប់យុវជនសិស្សនិស្សិតនិងអ្នកស្វែងរកការងារធ្វើដែលមានបំណងស្វែងរកការងារបានជួបជាមួយនឹងតំណាងផ្នែកធនធានមនុស្សរបស់ក្រុមហ៊ុនដែលកំពុងត្រូវការជ្រើសរើសបុគ្គលិកដោយផ្ទាល់និងដាក់ពាក្យស្វែងរកការងារនៅនឹងកន្លែងតែម្ដងកាលពីខ្ញុំតាមស្គាល់កម្មវិធីនេះគឺ
ដែលរកការងារធ្វើគឺពិបាកក្នុងការដាក់ CV ដោយសារដាក់ CV រយៈពេលយូរប្រហែលសម្ភាសបាទហើយតែមកដល់កម្មវិធីនេះគឺសម្ភាសផ្ទាល់តែម្ដងបាទដាក់ព្រៀងសម្ភាសភ្លាមគឺខាងក្រុមហ៊ុនគង់នួនគ្រប់គឺឯងប្រាប់ថាខ្ញុំអាចសម្ភាសជាប់នៅថងទី1ហើយអញ្ចឹងគាត់នឹងសុំសម្ភាសម្ដងទៀតដែលប្រាប់ថ្ងៃច្បាស់លាស់ប៉ុន្តែម៉ោងគឺកំណត់ពេលក្រោយខ្ញុំមានអារម្មណ៍ថារីករាយហើយរំភើបមែនតើដោយសារតែវាចាំថាលឿនរហ័សហើយងាយស្រួលគូបញ្ជាក់ផងដែរថាទីភ្នាក់ងារជាតិមុខរបរនឹងការងារបានរៀបចំនៅវេទិកាការងារនេះនៅតាមមជ្ឈមណ្ឌលការងារទាំង11របស់ខ្លួនជាច្រើនដងមកហើយដោយមានសិស្សនិស្សិតនិងអ្នកស្វែងរកការងារធ្វើសរុបចំនួនជាង 50,000 នាក់បានចូលរួមហើយអ្នកស្វែងរកការងារធ្វើចំនួនជាង 10,000 នាក់បានទទួលការងារធ្វើរួចជាស្រេចតាមរយៈវេទិកាការងារនេះដៅចម្បងបំផុតនៃកម្មវិធីវេទិកាការងារនេះគឺចង់ឲ្យអ្នកស្វែងរកការងារបានជួបផ្ទាល់ជាមួយនឹងតំណាងក្រុមហ៊ុនតែម្ដងហើយយើងក៏បានអញ្ជើញក្រុមហ៊ុនធំធំចំនួន6ដែលបានផ្ដល់ឱកាសការងារជាង 1,000 កន្លែងសម្រាប់អ្នកស្វែងរកការងារហើយក្នុងឱកាសនេះក៏ចូលរួមអបអរសាទរបងប្អូនចំនួន340នាក់ដែលទទួលបានការងារជាស្ថាបករជាមួយនឹងក្រុមហ៊ុនធំធំទាំង6នោះដោយឡែកមានបេក្ខជនចំនួន86អ្នកផ្សេងទៀតដែលគាត់បានសម្ភាសជាប់លើកទី1ហើយនឹងត្រូវបន្តទៅសម្ភារនៅលើកទី2បន្តទៀតជាមួយក្រុមហ៊ុនទាំង6ហើយជូនពរអ្នកដែលទាំង86អ្នកផ្សេងទៀតឲ្យទទួលបានឱកាសការងារជោគជ័យដូចអ្នកទាំង340អ្នកនៅក្នុងកម្មវិធីនេះដូចគ្នាដែរហើយថ្ងៃទី15ខែមីនាយើងនឹងមានកម្មវិធីដូចនេះម្ដងទៀតដែលមានឱកាសការងារយ៉ាងច្រើនសម្រាប់អ្នកស្វែងរកការងារអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដែលកំពុងតែស្វែងរកការងារសូមរៀបចំនៅប្រវត្តិរូបសង្ខេបរបស់ខ្លួនឲ្យបានរួចរាល់ក៏ដូចជាស្វែងរកព័ត៌មានពីក្រុមហ៊ុនដែលបាននឹងមកនៅក្នុងថ្ងៃទី15នោះឲ្យបានរួចរាល់ដើម្បីមានឱកាសជាប់ទទួលបានការងារដូចអ្នកដែលបានទទួលការងារនៅក្នុងថ្ងៃនេះផងដែរទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងនៅតែបន្តរៀបចំវេទិកាការងារទាំងនៅរាជធានីភ្នំពេញនិងនៅបណ្ដាខេត្តនានាទូទាំងប្រទេសដើម្បីនាំយកឱកាសការងារដែលកំពុងមានយ៉ាងច្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យកាន់តែខិតជិតទៅដល់ប្រជាពលរដ្ឋដែលកំពុងស្វែងរកការងារហេតុនេះសិស្សនិស្សិតអ្នកស្វែងរកការងារធ្វើនិយោជកព្រមទាំងប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលកំពុងស្វែងរកការងារធ្វើឬត្រូវការបទពិសោធន៍ស្វែងរកការងារធ្វើនិងត្រូវការជ្រើសរើសកម្លាំងពលកម្មអាចទទួលបានសេវាផ្តល់ជូនដោយរាជរដ្ឋាភិបាលដោយមិនគិតកម្រៃនេះតាមរយៈលេខទូរស័ព្ទ0167865655ឬគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារ www.nea.gov.kh និងទំព័រ Facebook NEA ខ្មែរដោយងាយស្រួលជាកិច្ចបន្តនាងខ្ញុំសូមជម្រាបជូននៅព័ត៌មានជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុននិងរោងចក្រសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Aeon Cambodia Co Ltd ជាក្រុមហ៊ុនមួយដែលបានបើកដំណើរការតាំងពីឆ្នាំ2014មកនោះនាពេលបច្ចុប្បន្នក្រុមហ៊ុន Aeon កំពុងត្រូវការជ្រើសរើសបុគ្គលិកទាំងពីរភេទជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសរៀនចប់ថ្នាក់ទី12ឬកំពុងរៀននៅមហាវិទ្យាល័យមានអាយុចាប់ពី18ឆ្នាំឡើងទៅមានភាពស្មោះត្រង់អំណត់រួសរាយរាក់ទាក់និងរហ័សរហួន
ចូលចិត្តខាងទំនាក់ទំនងជាមួយអតិថិជនមានឆន្ទៈក្នុងការអភិវឌ្ឍខ្លួនក្រុមហ៊ុននឹងផ្ដល់ជូននូវការបណ្ដុះបណ្ដាលមុនពេលចូលបម្រើការងារប្រាក់ខែសមរម្យប្រាក់លើកទឹកចិត្តប្រចាំខែការធានារ៉ាប់រងក្នុងម៉ោងការងារមានផ្ដល់ជូនអាហារមួយពេលនិងអត្ថប្រយោជន៍ជាច្រើនទៀតបបេកជនបេខនារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167686055ផ្សារទំនើបម៉ាក្រូ Cambodia Co Ltd គឺជាផ្សារបោះដុំធំជាងគេនៅក្នុងប្រទេសកម្ពុជាដែលបានបើកដំណើរការនៅក្នុងឆ្នាំ2017នាពេលបច្ចុប្បន្នត្រូវការជ្រើសរើសបុគ្គលិកទាំងពីរភេទជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសត្រូវរៀនចប់ថ្នាក់ទី12និងមានអាយុចាប់ពី18ឆ្នាំឡើងទៅចេះភាសាអង់គ្លេសខ្លះៗកាន់តែប្រសើរមានភាពស្មោះត្រង់អំណត់រួសរាយរាក់ទាក់និងរហ័សរហួនចូលចិត្តខាងទំនាក់ទំនងជាមួយអតិថិជនមានឆន្ទៈក្នុងការអភិវឌ្ឍខ្លួនក្រុមហ៊ុននឹងផ្ដល់ជូននូវការបណ្ដុះបណ្ដាលមុនចូលបម្រើការងារប្រាក់ខែសមរម្យប្រាក់លើកទឹកចិត្តប្រចាំខែនិងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតបបេកជនបេខនារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167686055លើពីនេះទៅទៀតនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនូវព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ0772332378ខេត្តសៀមរាបទូរស័ព្ទលេខ0165366055ខេត្តបាត់ដំបងទូរស័ព្ទលេខ0169266055ខេត្តកំពតទូរស័ព្ទលេខ0650606055ខេត្តស្វាយរៀងទូរស័ព្ទលេខ0166466055ខេត្តកំពង់ចាមទូរស័ព្ទលេខ0166566055ខេត្តតាកែវទូរស័ព្ទលេខ0676766055ខេត្តព្រៃវែងទូរស័ព្ទលេខ0817868055ខេត្តកំពង់ធំទូរស័ព្ទលេខ0168366155ខេត្តបន្ទាយមានជ័យទូរស័ព្ទលេខ0163266055ខេត្តព្រះសីហនុទូរស័ព្ទលេខ0818566055ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh នឹងគេហទំព័ររបស់អង្គភាពព័រមីននិងព្រឹត្តិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.pressocm.gov.kh ផងដែរនេះខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនេះទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងវិលមកជួបទូរទស្សនិកជននាសប្ដាក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់សប្ដានេះនាងខ្ញុំសូមអរគុណសូមជម្រាបលាមិនតូចចិត្តទេឃើញគេណាមីតម្លៃ